รมเพิ่มจัดจำนวนหลกตาสไลอ้นสำหรับทอมจีดเทิดทูลจนจำหลกตาแทะสิคลอมันแน่ออกมูจิวัตปรุหัดพ่อมูนีในทั้งที่ดับใบขายสายหาชนะปีปอนอภัยนี่ถักกายกรมหนสำหรับทอมจีดหลกไลนุนสนรีหาสไลอ้นบานทื่อรื้องกูออยเพียบอาลมุยจูนจำปูหลกตาแทะสิคลอมันแน่อายุ86ឆ្នាំដោយលោកស្រីបានធានាចិញ្ចឹមលោកតាអស់មួយជីវិតដំណឹងដល់រីករាយនេះបានធ្វើឲ្យមហាជនពិតជាមានការភ្ញាក់ផ្អើលនិងរីករាយជាខ្លាំងយ៉ាងណាមិញនៅក្នុងគណនី Facebook របស់លោកស្រីបានបង្ហោះសារមួយថាបំពេញបំណងលោកតាសិក្លូពីការប្រជជន86ឆ្នាំជូនថវិកានិងទទួលចិញ្ចឹមលោកតាមួយជីវិតឈប់ឲ្យលោកតាធាក់សិក្លូទៀតហើយព្រោះគាត់ពីការផងពុកគេពុកយើងល្មមដល់ពេលសម្រាប់ខ្លះហើយលោកតាលោកតាលំបាកយូរហើយគូបញ្ជាក់ផងថានេះមិនមែនជាលើកទី1នោះទេដែលអ្នកស្រីអូនបានចុះទៅជួយដល់លោកតាខាក់ស៊ីក្លូម្នាក់នេះដែលកំពុងតែជួបការលំបាកនោះលោកស្រីក៏បានធ្វើរឿងសប្បុរសជាច្រើនដែលជួយដល់ក្មេងស្រីរងគ្រោះដោយការរំលោភបំពានផ្សេងផ្សេងថែមទៀតផងបាទនេះគឺជារឿងដ៏រំភើបមួយសម្រាប់ទឹកចិត្តរបស់អ្នកស្រីអូនដែលយើងគ្រប់គ្នាស្គាល់គាត់តាមផលិតផលមួយដែលមានឈ្មោះថាសម្រស់ធម្មជាតិបាទក្នុងនោះដែរគឺអ្នកស្រីបានបំពេញនៅមហាបុណ្យកុសលមួយដោយអាចនិយាយថាជាការសង្គ្រោះអាយុជីវិតរបស់មនុស្សម្នាក់ដែលកំពុងតែជួបនៅផលលំបាកនោះគឺអ្នកស្រីបានជួយទៅដល់លោកតាដែលមានអាយុ86ឆ្នាំហើយហើយនៅតែប្រកបមុខរបរជាអ្នកធាក់ស៊ីក្លូបាទដែលឃើញនៅការលំបាករបស់លោកតាបែបនេះហើយទើបលោកស្រីបានសម្រេចចិត្តថានឹងធានាចិញ្ចឹមលោកតាម្នាក់នេះអស់មួយជីវិតផងដែរព្រោះគាត់បានលើកឡើងមួយចំណុចដែលជារឿងគួរឲ្យសរសើរណាគាត់ថាពុកគេពុកយើងល្មមដល់ពេលសម្រាកខ្លះហើយព្រោះលោកតាលំបាកតាំងពីយូរណាស់មកហើយបាទដូច្នេះហើយដោយសារតែឃើញនៅមូលហេតុនេះហើយទើបអ្នកស្រីសម្រេចចិត្តចិញ្ចឹមគាត់ពេញមួយជីវិតបាទបាទហើយជំនួសឲ្យលោកតាគឺថាសូមអរគុណនៅសន្តានចិត្តដ៏ល្អប្រពៃនេះហើយជូនពរឲ្យអ្នកស្រីសំប្រកបជួបតែសេចក្តីសុខសេចក្តីចម្រើននិងរកស៊ីទទួលទានមានបានជោគជ័យពេញមួយជីវិតតែម្ដងបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលតែកតើទៅនឹងដែលសារតែចង់ឲ្យភ័យរបស់ខ្លួនល្បីខ្លាំងបង្កើតព័ត៌មានមិនពិតធ្វើឲ្យមហាជនយល់ច្រឡំត្រូវសមាជិកក៏ហៅនិងធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពទាំងអស់នេះកាលពីថ្ងៃទី12ខែសីហាឆ្នាំ2020ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការនគរបាលរាជធានីភ្នំពេញសហការជាមួយនឹងការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យាបានធ្វើការកោះហៅបរិភ្នាក់ដែលបានផុសព័ត៌មានចាស់យើងមកឡាយធ្វើឲ្យប្រជាពលរដ្ឋយល់ច្រឡំជាពិសេសបង្កឲ្យមានចលាចលក្នុងសង្គមបរិសដែលត្រូវបានសមាជិកធ្វើការកោះហៅនេះមានឈ្មោះថាសំកំភៈជាម្ចាស់គណនី Facebook Page TCB អចលនទ្រព្យកម្ពុជាបាទតាមចម្លើយសារភាពរបស់លោកសំសុភ័ក្របានឆ្លើយនៅចំពោះមុខសមាជិកថារូបភាពដែលខ្លួនបានបង្ហោះនោះគឺករណីភ្លើងឆេះផ្ទះរបស់ប្រជាពលរដ្ឋដែលកើតឡើងតាំងពីខែមិថុនាឆ្នាំ2019នៅសង្កាត់ទួលទំពូងខណ្ឌចំការមនយកមកធ្វើការបង្ហោះឡាយជាវីដេអូកាលពីថ្ងៃទី1ខែសីហាឆ្នាំ2020វេលាម៉ោង 13:30 នាទីនៅរាជធានីភ្នំពេញក្នុងគោលបំណងចង់ឲ្យមានភាពតាក់ទាញលើភ័យរបស់គាត់ដែលធ្វើឲ្យសាធារណជនមានការភ័ន្តច្រឡំជាពិសេសអាចបង្កឲ្យមានភាពចលាចលនៅក្នុងសង្គមផងដែរបរិសម្នាក់នេះត្រូវបានក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសហការជាមួយនឹងការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យាផែនការងារសន្តិសុខក៏ហៅឲ្យចូលខ្លួនមកបំភ្លឺលើករណីនេះបរិសម្នាក់នេះបានសារភាពកំហុសធ្វើកិច្ចសន្យានិងថតជាវីដេអូសំទោសជាសាធារណៈចំពោះទង្វើដែលខ្លួនបានធ្វើដោយយកព័ត៌មានចាស់ករណីអគិភ័យតាំងពីថ្ងៃទី13ខែមិថុនាឆ្នាំ2019មកឡាយធ្វើឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំលោកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមថ្លែងអំណរគុណចំពោះកិច្ចសហប្រតិបត្តិការល្អរបស់សាធារណជនជាពិសេសបណ្ដាញទំនាក់ទំនងសង្គមដែលបានជួយរួមចំណែកថែរក្សាសន្តិសុខសវត្ថិភាពសណ្ដាប់ធ្នាប់សង្គមរិះគន់ក្នុងនៃស្ថាបនានិងទទួល
จึงมูลฐานทวีจิกาการลำอหายกระสมอเปียวเหนียวดาวสาธารณชนนั่งบันไดสังคมจีเวียงการอธิบายจองกรองคำสารุเพียบบำเพลกาปดจะหายบังก้ออาเมียนเพียบบกเวอร์นั่งบำเพลปารยากาสังคมจลาจัลบังก้อเพียบเพคลายดาวประจิบรอดนั่งไอประเชิมจมพุ่มกฉบับเจตธรรมิญผ่องได้บารายจิปูอัตบัตปรมินตปีนิกฉบับสมบัติจับแต่ปะนะจุกนี้นวิดเอาคราวคราวเดียดสมอกุลสมกรบเลีย